ាសសូមគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងពុកម៉ែបងប្អូនជាទីមេត្រីខណៈនេះដែរនាងខ្ញុំមានអត្ថបទព័ត៌មានថ្មីមួយដែលមានចំណងជើងថាអ្នកនាងកឹមលីសាបើកបង្ហាញទិដ្ឋភាពក្នុងផ្ទះវិឡាស្កឹមស្កៃមើលទៅពិតជាស្រស់ស្អាតប្លែកខ្លាំងសមជាអភិជនមែនចាប់ប្រិមិត្តជាច្រើនប្រហែលជាជ្រាបដឹងហើយថានៅប៉ុន្មានឆ្នាំចុងក្រោយនេះពលគឺចាប់តាំងពីនាំគ្រួសារត្រឡប់មករស់នៅប្រទេសកម្ពុជាប្រទេសកំណើតវិញចាតារាសម្ដែងកឹមលីសាបានបង្កើតមុខរបររកស៊ីជាច្រើនមុខជាទាំងចាផលិតផលថែរក្សាសម្រស់ចាបើកហាងគុយទាវចាហាងម្ជូរហាងលក់គ្រឿងក្រអូបចារហូតពេលនេះចានាងខ្លាយជាអ្នកជំនួញស្រីវ័យក្មេងដល់លេចធ្លោមួយរូបចាភាពជោគជ័យពីមុខជំនួញរបស់តារាសម្ដែងកឹមលីសាចាធ្វើឲ្យអ្នកនាងរស់នៅក្នុងជីវិតអភិជនមិនធម្មតានោះទេជាតួយ៉ាងថ្មីៗនេះកឹមលីសានិងស្វាមីបានសាងសង់ចាផ្ទះវិឡាដ៏ធំស្កឹមស្កៃមួយចាហើយពេលនេះចាវិឡានោះក៏បានសង់រួចរាល់ចា 100% ហើយដែរចាយ៉ាងណាបើក្រឡេកទៅមើលទិដ្ឋភាពនៅក្នុងផ្ទះវិឡារបស់កឹមលីសាវិញចាពិតជាធំចានិងប្រណិតខ្លាំងដោយមានដេកូរចាតុបតែងលម្អដោយគ្រឿងសង្ហារឹមទំនើបចាមិនថាបន្ទប់គេងចាបន្ទប់ទទួលភ្ញៀវឬបន្ទប់ញ៉ាំបាយទេតារាស្រីរូបនេះចារៀបចំយ៉ាងត្រជាក់ភ្នែកគួរឲ្យចង់រស់នៅចាចាតបតខ្លឹមសារព័ត៌មានខ្លីដែលនាងខ្ញុំបានជម្រាបជូនសូមបញ្ចប់ត្រឹមនឹងចាសូមអរគុណសូមជម្រាបលា